any unit that got boss echo unit that don't be warden. ដែលគេដាក់ចូលនៅក្នុងMinecraft Valve Update មួយចិត្តដល់9វិញ Warden គឺវាខ្វាក់ក៏ប៉ុន្តែការស្ដាប់សម្លេងជាមួយនឹងការហត់ខ្លាំងរបស់វាគឺវាខ្លាំងទីតាំងរបស់វាស្ពនហ្នឹងគឺហៅថា Ancient City ដែលជាទីក្រុងបាក់បែកនៅក្រោមដីនៅក្នុងទីក្រុងហ្នឹងគឺមានហັບជាច្រើនដែលបានលាក់ទុកដែលអាចឲ្យអ្នកគ្នាហ្វាមបានអ្នកគ្នាអាចធ្វើការដើរទៅលើកម្រាលព្រមដើម្បីកុំឲ្យលឺសម្លេងរបស់រមៀងគ្រោះថ្នាក់ជាងគេនៅក្នុងទីក្រុ
on យើងអាចប្រើ enchantment ថ្មីដែលឈ្មោះថា switch seek ដែលយើងអាចទៅគូតបដាហើយវាបដាបានលឿនហើយការពីរបស់ warden ស្ដាប់ឮយើង snowball គ្រាប់ធ្នូនឹងពងមន់គឺអាចបង្កើតជារលកសម្លេងដែលអាចធ្វើការបង្វែរដាន warden បានបញ្ឆោតវាទៅនេះទៅនោះអញ្ចឹងទៅករណីដល់អន្តីដែល warden អាចកាចូលទៅបីជា block មានតែមួយក៏ warden នឹងអាចចូលទៅបានដែរ warden អាចសម្លាប់យកបានទៅបីជាយើង invisible ក៏ដោយព្រោះវាខ្វះសៀកវាខ្វល់ទេយើងនៅបានទទួលសម្លេងបែបដងរបស់ warden លោតកាន់តែខ្លាំងនៅពេលវាខឹងចំណុចចុងក្រោយរបស់ warden នោះគឺ warden មានវត្តមានតាំងតែពីឆ្នាំ2020ដែរនៅក្នុង Minecraft Cave and Cliff Update ហើយបានដាក់ចូលឲ្យប្រើប្រាស់ឲ្យ player លេងនៅក្នុង The Wild Update វីដេអូថ្ងៃនេះមានតែប៉ុណ្្នឹង Goodbye សម្រាប់មកស៊ីឡាដល់បងប្អូន Subscribe ដល់ Video Bye